ប្រៃមិនជាទីមេត្រីទីបំផុតសកុននីសារកឃើញថាមានមេរោគ COVID-19 ដែរហើយអ្នកព្រឹងថ្ងៃទី10ខែមីនាឆ្នាំ2021នេះអ្នកនាងសកុននីសាត្រូវបានទទួលលទ្ធផលថាពិតជាមានផ្ទុកមេរោគ COVID-19 ហើយដោយនៅក្នុងនោះអ្នកនាងបានសរសេររៀបរាប់ប្រាប់អុយដូចថា នាងខ្ញុំសុគន្ធីសាបានធ្វើតេស្ត COVID-19 ឥឡូវនេះជម្រាបជូនដល់បងប្អូនជាសាធារណជនថាខ្ញុំបាន positive ហើយគឺមានន័យថារកឃើញមានផ្ទុក COVID-19 ហើយគឺមានមេរោគនេះសូមបងប្អូនទាំងអស់គ្នាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីសុខភាពខ្លួនឯងនិងក្រុមគ្រួសារសូមជូនពរឲ្យបងប្អូនទាំងអស់ឆ្លងផុតពីជំងឺនេះ សុំទោសបងប្អូនដែលខ្ញុំអត់បានឆ្លើយតបអស្ចារ្យស្賴ផងណាបងប្អូនក្នុងចំណោមអ្នកផ្ទះខ្ញុំ7នាក់ដែលខ្ញុំបានធ្វើតេស្តដោយក្រុមលោកគ្រូពេទ្យអ្នកគ្រូពេទ្យជំនាញគឺមានក៏តែខ្ញុំម្នាក់តែប៉ុណ្ណោះអ្នកផ្ទះខ្ញុំអត់មានទេតែក៏ត្រូវផ្ដាច់ខ្លួន11ថ្ងៃដែរហើយខានផ្ទះម្ដាយខ្ញុំគឺអត់ពាក់ព័ន្ធឡើយក្រោយពីទទួលបានដំណឹងនេះក៏មានហ្វែនហ្វែនជាច្រើន បានខមិនជូនពដល់ស្គុននីសាឲ្យឆាប់ជាសះស្បើយពីជំងឺផ្ដាល់កំឡុងចិនឲ្យស្គុននីសារឹងមាំដើម្បីជំនះជាមួយនឹងកូវីដ19នេះចានេះគឺជា program មួយទៀតហើយដែលស្គុននីសាបានរកឃើញថាប៉តិមានផ្ទុកជំងឺកូវីដ19ដែលកាលពីម្សិលមិញនេះគឺល្បីខ្លាំងមែនតើគាត់ផ្ទុកប៉ុន្តែ program ច្បាស់ការទៅតតែថ្ងៃនេះនោះទេ គឺសម័យខ្លួនផ្ទាល់បានសរសេរប្រមហាចុនឲ្យដឹងថាខ្លួនប៉ັດជាមានផ្ទុក COVID-19 ដែរហើយដូច្នេះបងប្អូនដែលមានការពែកព័ន្ធជាមួយនឹងអ្នកនាងសុគន្ធនីសាទាំងអស់សូមរួចរ័នទៅពីនិតរោគមេរោគ COVID-19 ជៀសវាងការរិចរ iel ដាល់កាន់តែធ្ងន់ធ្ងរហើយមកទល់ពេលនេះជំងឺ COVID-19 កំពុងតែបន្តរិចរ iel ដាល់កាន់តែខ្លាំងនៅក្នុងប្រទេសកម្ពុជា ដូច្នេះសូមបង្កើនការប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុតបើគ្មានការចាំបាយទេក៏កុំចេញក្រៅផ្ទះហើយបើសិនជាត្រូវការចេញទៅក្រៅផ្ទះនោះសូមមេតាពាក់ម៉ាស់មានអាល់កុលឬកោជែលទៅតាមខ្លួនបាញ់លាងសម្អាតដៃឲ្យញឹកញាប់ជាទីបំផុតចាឲ្យធានតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះ អិលលងយង ्ञ មងតាមដំណព័រមេនមួយទៀនដែលមិនឆ្ងាយពីបញ្ហាកូវីដនេះឡើយដែលតកតងទៅនឹងសំដេចប្រកាសករណីមេអ្នកស្លាប់ដោយសារជំងឺកូវីដ19គឺសម្រាប់យកការបូជាសំមិនមែនបាញ់ចុះទេនៅថ្ងៃទី9ខែមីនាឆ្នាំ2021នេះយោងតាមសាសំលេងរបស់សំដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្លែងនៅក្នុងក្រុមអង្គការមន្ត្រីសាធារណៈបានឲ្យដឹងថា ណៃមានអ្នកជំងឺកូវីដ19ស្លាប់គឺសម្រេចយកការបោជិសពមិនមែនការបញ្ចុះទេតាមរយៈសារសម្លេងប្រមាណជាង7នាទីសម្ដេចបានថ្លែងថាកន្លងមកនេះដោយសារពុំមានសភាពការដល់កម្រិតធ្ងន់ទៅពុំទាន់រៀបចំនៅវិធានការមួយដែលជាវិធានការចាំបាច់ចុងក្រោយនោះគឺករណីមរណភាពរបស់អ្នកជំងឺកូវីដ19ដែលជាបញ្ហាជាប់លាំងថាត្រូវបោជិះឬយើងត្រូវកប់ សម្ដេចបានបន្ថែមទៀតថាអំបាញ់មិញលោកបានពាក្យសាយជាមួយឯកឧត្តមមុំប៊ុនហេងគឺបានកំណត់យកវិធានការថាអ្នកដែលស្លាប់ដោយសារជំងឺ Covid-19 ត្រូវតែធ្វើការបូជាចំណុចនេះគឺគេអាចយល់បានបើទៅបីថាទុំនាមទុំលំជំនឿចិត្តខ្មែរខ្លះមិនអាចធ្វើការបូជាក៏ដោយប៉ុន្តែសម្រាប់ករណីពិសេសជំងឺ Covid-19 នេះគឺត្រូវតែធ្វើការបូជាជាចាំបាច់ដោយសារមិនអាចបញ្ចុះសពមួយកន្លែងនេះ សត្វមួយកន្លែងនោះបានទេដូច្នេះសំដាញ់សម្រេចឫសរើយកវិធានការបូជាជាវិធានការងាយស្រួលក្នុងការគ្រប់គ្រងចានេះគឺជាព័ត៌មានក្តៅៗទៀតហើយដែលសំដាញ់បានប្រកាសឲ្យដឹងថាបើសិនជាមានករណីអ្នកស្លាប់ដោយសារជំងឺ Covid-19 នោះគឺសំរាញ់យកការបូជាគឺមិនមែនបាញ់ចោលនោះទេការចេញសេចក្តីប្រកាសនេះធ្វើឡើងបន្ទាប់ពីមានការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរនៅប្រទេសកម្ពុជាយើង គឺរៀលដាល់ដល់មន្ត្រីក៏ដូចជាសิลปកករខ្មែរជាច្រើនឌូងមកហើយដូច្នេះសូមបងប្អូនបំកើនការប្រុងប្រយ័ត្នទាំងអស់គ្នាចា៎ហើយតេកតងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា